ពីសម្ភារជាមួយនឹងអគ្គសង្ឃាធានកោបាជាតិក្នុងនាមកងកម្លាំងកោបាជាតិទាំងមូលគឺសូមថ្លែងអំណរគុណចំពោះបានហើយនេះឆ្លុះបញ្ចាំងឲ្យឃើញអំពីការចាក់គ្រឹះយ៉ាងរឹងមាំនៃលទ្ធិប្រជាធិបតេយ្យសេរីភាពបកអញ្ចឹងពាក់ព័ន្ធដល់កិច្ចការរៀបចំសន្តិសុខសម្រាប់ការបោះឆ្នោតក្នុងភាសាខ្មែរសង្កាត់នាពេលខាងមុខនេះដោយឯកឧត្តមលោកមន្ត្រីអនុញ្ញាតឲ្យក្រុមការងារនៃស្ថានីយ៍បណ្ដាញទូតកម្ពុជាស្ថានបានជ
ហើយបញ្ហាទាំងអស់នេះគឺកំពុងត្រូវបានកំពុងការរៀបចំការបោះឆ្នោតឃុំសង្កាត់ធ្វើការដោះស្រាយជាបន្តបន្ទាប់ទៅតាមនីតិវិធីបាទបាទតើយើងមានរៀបចំទៅជាកម្លាំងប្រហែលជាប្រមាណសម្រាប់កិច្ចការពារសុខភាពក៏ដូចជាស្ដាប់ធ្នាប់សម្រាប់នាការកូស្នាក៏ដូចជាការបោះឆ្នោតនៅថ្ងៃទី3ហើយថាតើមានកំណត់នៅចំណុចគោលដៅណាសំខាន់ៗខ្លះសម្រាប់ការរដ្ឋបន្ទឹងនៅផ្នែកសន្តិសុខខ្លាំងខ្លានោះបាទការរៀបចំឬមួយក៏ការប្រើ
ប្រាស់កម្លាំងសរុបដូចខ្ញុំជម្រាបខាងដើមគឺរួមមានអាជ្ញាធរមូលដ្ឋានរួមមានកម្លាំងនគរបាលកងរាជវត្ថុហើយនិងកងយុទ្ធពលខេមរៈភូមិន្ទដែលជាប្រតិបត្តិការប្រតិបត្តិការផ្ទាល់បាននៅក្នុងកិច្ចប្រតិបត្តិការនេះហើយការប្រើប្រាស់កម្លាំងរបស់យើងនេះគឺយើងរៀបចំយោងទៅតាមដំណាក់កាលនីមួយៗនៃការរៀបចំការបោះឆ្នោតនេះបាទសំទីទីហោដូចជានៅក្នុងដំណាក់កាលនៃការចុះឈ្មោះពិនិត្យបញ្ជីឈ្មោះបាទនៅក្នុងដំណាក់កាលនេះគឺយើងយកចិត្តដាក់ប្រើប្រាស់នគរបាលប៉ុស្តិ៍រដ្ឋបាលជាបញ្ហាសំខាន់ព្រោះថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតនេះបានបង្កលអំណាចទៅឲ្យក្រុមប្រឹក្សាឃុំសង្កាត់និងស្មៀនឃុំសង្កាត់ដើម្បីដំណើរការពិនិត្យវិធីឈ្មោះនិងចុះឈ្មោះរបស់ឆ្នោតនៅតាមឃុំសង្កាត់អញ្ចឹងគឺថាដំណាក់កាលនោះគឺយើងប្រើប្រាស់នគរបាលប៉ុស្តិ៍រដ្ឋបាលដើម្បីពង្រីកទៅគ្រប់ស្នាក់ការឃុំសង្កាត់ទាំងអស់ដើម្បីរក្សាសន្តិសុខភាពដល់ឡាយកងរាជវុធាតក៏ដូចជាកងយុទ្ធពលខេត្តភូមិន្ទគឺជាកម្លាំងអន្តរាគមបាទហើយចាក់ស្ដែងទៀតនៅក្នុងដំណាក់កាលនៃការឃោសនារបស់ឆ្នោតនេះយើងនៅតែប្រើប្រាស់នគរបាលជាមូលដ្ឋានជាកម្លាំងស្នូលដដែលអាស្រ័យដោយសារថាសកម្មភាពគ្រប់គណៈបកនយោបាយទាំងអស់លោកធ្វើសកម្មភាពនៅតាមមូលដ្ឋាននៅតាមសហគមន៍អញ្ចឹងគឺក្នុងដំណាក់កាលនេះយើងក៏ប្រើប្រាស់នគរបាលជាកម្លាំងស្នូលហើយដោយមានកងខាងនគរបាលកងយុទ្ធពលខេត្តបាត់ដំបងក៏ដូចជាកងរាជវុធាតលោកជាកម្លាំងទេពមហាគមក៏ដូចគ្នាដែរគឺសម្រាប់ដំណាក់កាលថាបោះឆ្នោតនេះយើងគិតថាជាដំណាក់កាលមួយសំខាន់ជាងគេអញ្ចឹងគឺកម្លាំងនឹងប្រមូលផ្ដុំដើម្បីរៀបចំកិច្ចការពារនេះគឺនៅតាមការចល័យបោះឆ្នោតទាំងអស់បាននៅតាមការចល័យបោះឆ្នោតមិនមែនហើយថាយើងមានកម្លាំងអន្តរាគមពីខាងក្រៅហើយគោលដៅដែលលោកបានសួរមិនមែនថាគោលដៅណាដែលថាជាគោលដៅអាចថាជាគោលដៅអភិភាពឬជាគោលដៅសំខាន់នេះពាក់ព័ន្ធនឹងបញ្ហាគោលដៅនេះគឺវាតាក់ទិនទៅនឹងដំណាក់កាលតាក់ទិនទៅនឹងទម្រង់ក៏ដូចជាបែបផែននៃការប្រព្រឹត្តទៅនៃលើកនីមួយៗនេះខ្ញុំទីតិហោដូចជាជំរាបពីខាងដើមអញ្ចឹងថាក្នុងដំណាក់កាលនៃការចុះឈ្មោះបោះឆ្នោតអានេះគឺទៅគោលដៅសំខាន់ដែលយើងត្រូវប្រមូលព្រមការពារគឺនៅតាមស្នាក់ការឃុំសង្កាត់បាទហើយដល់ឡែកសម្រាប់យុទ្ធនាការឃោសនានេះបញ្ហាគោលដៅសំខាន់ដែលយើងត្រូវការពារគឺក្បួនដង្ហែរបស់គណៈបកនានាកន្លែងដែលគណៈបកនានាលោកធ្វើសកម្មភាពឃោសនាដែលបានស្នើឬមួយក៏សុំកម្មវិធីទៅគណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់ហើយនឹងការការពារឃោសនាជាដើមហើយសម្រាប់ការបោះឆ្នោតអានេះគោលដៅសំខាន់ដែលយើងត្រូវប្រមូលផ្ដុំដូចខ្ញុំជំរាបនឹងគឺការឡាយបោះឆ្នោតកន្លែងបោះឆ្នោតនេះជាបញ្ហាសំខាន់ណាស់ដែលយើងត្រូវតែប្រមូលផ្ដុំសំខាន់ចំពោះប្រមការដឹកជូនការរាប់សន្លឹកឆ្នោតការដឹកកំណត់ហេតុជាដើមអានេះគឺសុទ្ធសឹងតែជាគោលដៅដែលយើងត្រូវប្រមូលផ្ដុំការពារបាទសូមអរគុណអាយដំច្រើនដែលឡាយដោយសារឆ្នាំនេះកម្ពុជាជាប្រធានអាស៊ានផងហើយកម្ពុជារៀបចំការបោះឆ្នោតផងថាតើសម្រាប់អគ្គស្នងការនគរបាលជាតិតើមានការជួបនៅបញ្ហាផលបាកទេនៅពេលដែលមានភារកិច្ចច្រើនដែលត្រូវបំពេញក្នុងពេលតែមួយនេះបាទបាទពាក់ព័ន្ធនឹងបញ្ហានេះយើងគិតថាប្រកបជាអាចជួបបញ្ហាលំបាកខ្លះហើយក៏ប៉ុន្តែបញ្ហាលំបាកនេះមិនមែនបោះន័យថាយើងបាត់ម្ចាស់ការទេបាទព្រោះថាផ្អែកទៅតាមគោលការណ៍របស់រាជរដ្ឋាភិបាលផ្អែកទៅលើគោលការណ៍របស់ក្រសួងមហាផ្ទៃបែបទៅលើគោលការណ៍របស់គណៈមជ្ឈការសំសោអចិន្ត្រៃយ៍គឺយើងបានរៀបចំបាទយើងបានរៀបចំនៅគោលការណ៍នៅវិធានការសំខាន់ៗមួយចំនួនដើម្បីត្រួតត្រងដល់ស្ថានភាពនេះហើយជាពិសេសគឺខិតខំធ្វើណាយ៉ាងណាដើម្បីចំណុចទី1នេះគឺខិតខំធ្វើយ៉ាងណាដើម្បីពង្រឹងនៅបរិយាកាសសន្តិសុខដែលជារួមរបស់យើងនៅក្នុងសហគមន៍នៅក្នុងមូលដ្ឋានរបស់យើងនេះតាមរយៈការបន្តជំរុញអភិវឌ្ឍនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពបាទនេះជាបញ្ហាសំខាន់ណាស់ព្រោះថាគោលនយោបាយភូមិឃុំមានសុវត្ថិភាពនេះគឺចង់ជម្រាបថាជាមានចរិតមានលក្ខណៈយុទ្ធសាស្ត្រយូរអង្វែងហើយជាកម្លាំងចលករមួយយ៉ាងសំខាន់ដែលអាចជួយពង្រឹងដល់ខឿនសន្តិសុខជាតិ
ស្ថានភាពរដ្ឋរបស់ក្នុងសង្គមជាតិរបស់យើងទាំងមូលគិតថាវាជាគោលការណ៍សំខាន់មួយដែលនគរបាលត្រូវតែប្រមូលផ្ដុំដើម្បីរួមសហការជាមួយផ្នែកពាក់ព័ន្ធទាំងអស់ដំណើរការទាំងនេះចំណុចទី2គឺការពិនិត្យលទ្ធភាពរៀបចំនិងចាត់តាំងកម្លាំងអន្តរជាតិគ្រប់ប្រភេទរបស់យើងនេះដើម្បីបំពេញភារកិច្ចការពារសន្តិសុខនិងរក្សាសុវត្ថិភាព ដោយប្រកាន់ភ្ជាប់នៅវិធានការចាំបាច់នានាផ្អែកទៅលើមូលដ្ឋានច្បាប់ជាធម្មមាននិងការប្រើប្រាស់វិធានការជំនាញមធ្យោបាយដើម្បីបង្ការសិទ្ធិភាពបង្ការការពារនិងបង្ក្រាបបទល្មើសព្រមទាំងគ្រប់ប្រភេទជាពិសេសគឺអំពើភារកម្មនិងសកម្មភាពបំពានច្បាប់ផ្សេងៗទៀតដែលយើងគិតថាសកម្មភាពទាំងអស់នោះអាចនឹងបង្កមានការភ័យខ្លាចឬក៏ធ្វើឲ្យមានការ ប៉ះពាល់ដល់បរិយាកាសនយោបាយនិងសន្តិសុខនៅក្នុងសង្គមជាតិរបស់យើងហើយគោលការណ៍សំខាន់ទី3ដែលអគ្គសនការឋានក្របាជាតិប្រកាន់យកនោះគឺថាការលើកកម្ពស់នៃការប្រើប្រាស់នៅវិធានការមធ្យោបាយហើយនិងកម្លាំងសរុបនេះគឺជាគោលការណ៍សំខាន់ខាងបីអញ្ចឹងគឺថាសរុបមកវិញថាវាមិនមែនជាការងាយពេកទេនៅក្នុងពេលតែមួយដែលយើងមានការងារច្រើនហ្នឹងក៏ប៉ុន្តែអគ្គសនការឋានក្របាជាតិ រួមសហការជាមួយផ្នែកពាក់ព័ន្ធនោះគឺយើងមិនបានម្ចាស់ការទេបាទយើងបានត្រៀមគោលការណ៍ទាំងដូចនេះដើម្បីពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់ហើយជាក់ស្ដែងដូចឯកឧត្តមអស់លោកលោកស្រីជាស្ថាបថាកន្លងមកនេះគឺយើងបានបំពេញបេសកកម្មការពារសន្តិសុខនោះដោយជោគជ័យបំរើឲ្យការបោះឆ្នោតបាទជាតាំងព្រឹទ្ធសភារបស់យើងនេះហើយចំណុចសំខាន់មួយទៀតនោះគឺថាយើងក៏បានការពារដោយសវត្ថិភាពនៅការរៀបចំកិច្ចប្រជុំអាស៊ានកំពូលរបស់យើងបាទ ហើយចំណុចមួយទៀតគឺចូលឆ្នាំ2នេះជាតិរបស់យើងកន្លងមកនេះអញ្ចឹងវាមានព្រឹត្តិការណ៍3សំខាន់ព្រមគ្នាក៏ប៉ុន្តែយើងបានរួមសហការជាមួយកម្លាំងពាក់ព័ន្ធទាំងអស់ធានាសុខភាពបានសន្តិសុខសណ្ដាប់ធ្នាប់ជូនសង្គមជាតិជូនជាប្រជាពលរដ្ឋរបស់យើងបាទបាទសូមអរគុណឯកឧត្តមដែលក្នុងនោះយើងងាកមកមើលដំណើរការនៃការឃោសនាជារៀងរាល់ពេលដែលមានការឃោសនាម្ដងៗគណៈបញ្ញយោបាយមួយចំនួនក៏តែងតែ ចាប់ប្រកាន់ទៅលើកម្លាំងនគរបាលជាតិថាហាក់មានភាពលំអៀងនៅក្នុងការបម្រើឬក៏ផ្ដល់នូវសេវាផ្សេងៗតែឯកឧត្តមមានការបញ្ជាក់យ៉ាងណាចំពោះភាពអាជាក្រិតរបស់កម្លាំងនគរបាលជាតិនេះបាទនៅក្នុងផែនការសកម្មភាពរបស់គណៈអង្គការសន្តិសុខអចិន្ត្រៃយ៍ក៏ដូចជាគោលការណ៍របស់រដ្ឋាភិបាលបាទហើយច្បាប់មួយចំនួន ដែលមានការពាក់ព័ន្ធលក្ខន្តិកៈដែលឡែករបស់កោបាជាតិបាទជាពិសេសច្បាប់បោះឆ្នោតបទបញ្ជាក្រមសីលធម៌នីតិវិធីរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតសិតតែមានការចង្អុលបង្ហាញឲ្យកម្លាំងជាពិសេសកម្លាំងកោបាជាតិហ្នឹងគឺថាជាកម្លាំងមួយអព្យាក្រឹតបាទហើយដូចនេះគឺនៅក្នុងដំណាក់កាលនៃការរៀបចំការបោះឆ្នោតនេះគោលការណ៍ដឹកនាំរបស់ឯកឧត្តម ប៉ញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីសុមាប្តីក៏ដូចជាឯកឧត្តមនាយរដ្ឋមន្ត្រីគាត់តែងបានធ្វើការណែនាំដល់កម្លាំងនគរបាលជាតិជាពិសេសគឺកម្លាំងសន្តិសុខដែលការពារផ្ទាល់សម្រាប់ការបោះឆ្នោតនេះឲ្យបំពេញភារកិច្ចដោយអព្យាក្រឹតបាទបានន័យថាខិតខំផ្ដល់សេវាសន្តិសុខនេះដោយស្មើភាពគ្នាជូនគណៈបញ្ញយោបាយទាំងអស់បាទអញ្ចឹងរហូតមកដល់ពេលនេះខ្ញុំគិតថាមិនទាន់មានព័ត៌មានឬមួយក៏ ដំណឹងណាមួយពាក់ព័ន្ធទៅនឹងការមិនអភិជាក្រិតរបស់កោបាជាតិនោះទេអញ្ចឹងបានន័យថានេះមិនមែនជាលើកទី1ទេគឺយើងដូចចំបានជម្រាបពីខាងដើមថាយើងបានដំណើរការបោះឆ្នោតនឹងប្រមៃលើកលើកមកហើយហើយរាល់ប្រមៃលើកដែលយើងបានដំណើរការបោះឆ្នោតនេះគឺថានគរបាលជាតិក៏ដូចជាកម្លាំងពាក់ព័ន្ធទាំងអស់ទៅនឹងការបោះឆ្នោតនេះគឺសុទ្ធសឹងតែបានខិតខំបំពេញភារកិច្ចរបស់ខ្លួននេះគឺថា ចូលលើមូលដ្ឋានច្បាប់មកន័យថាយើងមិនបានធ្វើអំពើអីឲ្យមានការជំនៀងទៅខាងណាមួយទេបាទហើយក៏ដូចខ្ញុំជំរាបពីខាងដើមអញ្ចឹងគឺទាំងការផ្ដល់សេវាសន្តិសុខហ្នឹងគឺថាយើងផ្ដល់ដោយស្មារតីភាពនេះបាទឧទាហរណ៍ថាគណៈបកអានឹងបែរទៅលើប្រកបទៅកាងារបែរទៅលើសកម្មភាពឲ្យតែជួនទំនឹងបាទគឺថាយើងធ្វើសកម្មភាពដោយស្មារតីស្មារតីគ្នាយ៉ាងនេះបាទអរគុណច្រើនឯកឧត្តមដែលសារពេលវេលាមានកំណត់ជួយឆ្លើយឯកឧត្តមមានការ
ទាំងកម្លាំងនគរបាលជាតិទាំងប្រជាពលរដ្ឋអាជ្ញាធរមូលដ្ឋានគណៈបញ្ញត្តិបាយដើម្បីធ្វើឲ្យដំណើរការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នេះពីកមុខប្រព្រឹត្តទៅដោយលក្ខណៈសេរីយុត្តិធម៌និងអាចទទួលយកបានសម្រាប់ប្រជាពលរដ្ឋគ្រប់រូបបាទសូមអរគុណណាស់ចំពោះចំណុចនេះខ្ញុំគិតថាយើងបានដំណើរការបោះឆ្នោតក្នុងខាងលើខាងសារហួតមកហើយហើយខ្ញុំក៏គិតទៀតថាគ្រប់គណៈបញ្ញត្តិបាយទាំងអស់គឺល
ជាពិសេសគឺយើងអាចនិយាយបានថាគ្រប់គណៈបញ្ញោបាយទាំងអស់លោកមានការចាស់ទុំខាងនយោបាយហើយអញ្ចឹងពាក់ព័ន្ធដល់កិច្ចដំណើរការបន្តទៅទៀតនេះមុននឹងឈានទៅដល់ដំណើរការនៃការបោះឆ្នោតនេះគឺខ្ញុំនាមយើងខ្ញុំដែលជាកម្លាំងប្រតិបត្តិច្បាប់ខ្ញុំនាមយើងខ្ញុំជាប្រតិបត្តិការអង្គការរក្សាសន្តិសុខស្ងប់ក្នុងការបោះឆ្នោតនេះខ្ញុំស្នើសុំមេត្តារួមគ្នាដើម្បីធ្វើឲ្យបរិយាកាស ໃນການບໍ່ឆ្នោតរបស់យើងនេះគឺប្រព្រឹត្តទៅដោយរលូនដោយមិនជាតិគេចំណេញខាងផ្នែកនយោបាយដោយមិនបំពងសភាពការមិនបំពងសភាពការបាទន័យថាឲ្យកិច្ចការរបស់យើងនេះវាប្រព្រឹត្តទៅគឺថាដោយតាមច្បាប់តាមទម្លាប់របស់យើងអញ្ចឹងគឺថាសូមកុំឈៀតឱកាសដើម្បីគេចំណេញកុំឈៀតឱកាសដើម្បីបំពងឬមិនក៏បំពងសភាពការអានេះចំណុចមួយដែលក្នុងនាម ជាប្រតិបត្តិកងម្នាក់នេះគឺយើងចង់ស្នើសុំសំណូមពរយ៉ាងដូចនេះបញ្ហាទី2ក៏ស្នើសុំគ្រប់សមាជិកគណៈបញ្ញោបាយទាំងអស់សូមធ្វើសកម្មភាពនៅក្រោមដំបូលច្បាប់រក្សាភាពថ្លៃថ្នូរសាក់សមជាប្រជាពលរដ្ឋនៃប្រទេសមួយដែលកំពុងចាក់គ្រឹះយ៉ាងរឹងមាំទៅលើមូលដ្ឋាននៃលទ្ធិប្រជាធិបតេយ្យរបស់យើងនេះបាទនិងទី3យើងខ្ញុំក៏សូមអំពាវនាវដល់កម្លាំងប្រតិបត្តិច្បាប់ទាំងអស់ជាពិសេសនគរបាលជាតិ របស់យើងនេះគឺយើងចាត់ទុកដាក់ក្នុងការអនុវត្តដោយស្មារតីទទួលខុសត្រូវខ្ពស់នៅទូនីតិភារកិច្ចដែលបានប្រគល់ជូនជាពិសេសគឺគោរពប្រតិបត្តិតាមច្បាប់របស់ឆ្នោតក្រមសីលធម៌នីតិវិធីបទបញ្ជារបស់គណៈកម្មការជាទីប្រចាំការរបស់ឆ្នោតបាទសូមអរគុណច្រើនបាទបាទលោកសេនអ្នកជាទីគោរពលោកសេនអ្នកជាទេពតែបានតាមដានស្ដាប់និងទស្សនានៅកិច្ចសភារវាងខ្ញុំបាទជាមួយនឹងអាយដាមម្ដងសេនអាចម៉ៅចន្ទរាអគ្គស្នងការរងនគរបាលជាតិតេជគុ
ស្ដាប់ធ្នាប់សាធារណៈសម្រាប់ដំណើរការនៃការឃោសនាក៏ដូចជាការបោះឆ្នោតជ្រើសរើសកូនប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី3ខែមិថុនាឆ្នាំ2012កម្មុខនេះជាពិសេសគឺការចូលរួមពីក្រុមសំណាក់គណៈបញ្ញត្តិបាយទាំងអស់ដើម្បីធ្វើយ៉ាងណាឲ្យដំណើរការនៃការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីយុត្តិធម៌តាមការចង់បានរបស់បងប្អូនប្រជាពលរដ្ឋគ្រប់រូបបាទអ្នកក្រៅលោកសេចក្ដីញ្ញាបានតាមដានទស្សនានៅព័ត៌មានជាតិសំខាន់